ួយសង្វៀននេះលែងឈុតធំតែម្ដងហើយបងប្អូនគឺបំពេញតាមការសំណូមពររបស់បងប្អូនអ្នកគាំទ្រគុណខ្មែរឲ្យបើកការប្រកួតដ៏ធំដណ្ដើមពាននិងលុយធំគីឡូស្រាលឲ្យថ្នាក់យុវជនខ្លាំងៗគុណខ្មែរបានសាក់កដាប់ដៃគ្នាសាងមុខមាត់និងកេរ្តិ៍ឈ្មោះដូចជាសិស្សច្បងនោះពេលនេះបំពេញតាមបំណងរបស់បងប្អូនហើយមិនឲ្យខកចិត្តហើយថែមទាំងមានកីឡាករអន្តរជាតិចំនួន2រូបទៀតដើម្បីឡើងមកលេងទឹកភ្លៀងនៅក្នុងការប្រកួតម៉ារ៉ាតុងដណ្ដើមពានរង្វាន់ទឹកប្រាក់12លានរៀលនៅលើសង្វៀនគុនខ្មែរ Matrix Grand Final សប្តាហ៍នេះដែលរៀបចំដោយស្ថានីយ៍ទូរទស្សន៍ Town ហើយព្រឹត្តិការណ៍ការប្រកួតនឹងប្រព្រឹត្តទៅនៅក្នុងថ្ងៃទី25ឧសភាឆ្នាំ2024កម្មវិធីគឺចាប់ផ្ដើមពីម៉ោង11ព្រឹកតទៅហើយជាមួយគ្នានេះផងដែរក៏មានជំនួបនៃការប្រកួតដ៏កក្រើក Foreman Marathon គុនខ្មែរ Kung Fu ការប្រកួតជម្រុះរកជើងខ្លាំងប្រជែងដណ្ដើមពានរង្វាន់ប្រភេទតំនឹង48គីឡូក្រាមដែលសុទ្ធតែជាថ្នាក់យុវជនគុនខ្មែរតាន់និងស្វិតមិនដែលឲ្យអ្នកទស្សនាគុនខ្មែរខកបំណងឡើយរាល់ការប្រកួតរបស់ពួកគេម្ដងបន្ថែមពីនោះក៏មានកីឡាករជើងខ្លាំងអន្តរជាតិគីឡូស្រាល2រូបទៀតផងដែរបេក្ខភាពជើងខ្លាំងវ័យក្មេងដែលនឹងមានវត្តមានមកអង្រួនគុនខ្មែរ Madrid Grand Final នាសប្ដាហ៍នេះគឺមានគូម៉ារ៉ាតុងដណ្ដើមពានរង្វាន់ទឹកប្រាក់ចំនួន12លានរៀលដោយនៅជុំទី1កីឡាករដែលចូលរួមជាអ្នកលេងកណ្ដាប់ដៃវ័យក្មេងពេជ្រសង្ហៈរន្ទះជើងមហាទម្ងន់វ័យក្មេងសាយ៉ាន់វីសាលដែលកំពុងតែឡើងជើងហើយនឹងអ្នកលេងកុងហ្វូមកពីប្រទេសចិនគឺវូយូខ្វៃនិងអ្នកលេងមកពីប្រទេសចិនមួយរូបទៀតយ៉ាងសៀងផងដែរទាំង4អ្នកនេះនឹងត្រូវធ្វើការចាប់ឆ្នោតដើម្បីរកដៃគូគ្នានៅក្នុងជុំទី1ដើម្បីទៅជម្រុះទៅកាន់វគ្គផ្ដាច់ព្រាត់ដណ្ដើមពានរង្វាន់ទឹកប្រាក់12លានរៀលរវាងអ្នកឈ្នះគូទី1ប៉ះជាមួយនឹងអ្នកឈ្នះគូទី2មិនតែប៉ុណ្ណោះក៏មានការប្រកួតគូបងធំគីឡូធ្ងន់2រូបទៀតនឹងចូលរួមប្រកួតលក្ខណៈមិត្តភាពអន្តរជាតិជាមួយនឹងជើងខ្លាំងមកពីក្រៅប្រទេស2រូបទៀតគឺគីងកុងពិឃាតសានគុនខ្មែរចូលប្រកួតជាមួយនឹងកីឡាករមីយ៉ាន់ម៉ាដែលមានឈ្មោះថាហ្វៃដាំងកីឡាករមឿងសុខុចនឹងត្រូវជួបតតាំងជាមួយនឹងកីឡាករចិនយីចៅក្នុងការប្រកួតលក្ខណៈគុនខ្មែរ3ទឹកក៏ផ្លេចចូលរួមទស្សនាយបានច្រើនកកការប្រកួតនឹងធ្វើឡើងនៅក្នុងថ្ងៃទី25ឧសភា2024កម្មវិធីចាប់ផ្ដើមពីម៉ោង11ព្រឹកតទៅដែលមានការផ្សាយផ្ទាល់លើកញ្ចក់ទូរទស្សន៍ Town Full HD TV Facebook Page Town Full HD TV Town Sport និង Madrid Beer ផងដែរ